ซื่อๆยืบ่จับบัดอ้ายนายนอบยืถือการงานติยืบ่ปรับอ้ายรุ่ยเต้าให้อ้ายถือตามตัวนิติរបស់ខ្លួនอ้ายก็มาชื่อฉาลการงานរបស់យើងឲ្យซอแต่อ้ายตักខ្លួនจิได้ฉลาดมันปรุบสนับยืจักชมสู้ลูกตมื้อเรื่องใดนี่ฟังซิคิมินทุกทนทนนะลูกคือจิมันไทยกักได้ฟังจังลูกมันจะจับคนเกมมันสู้จิมาเกลูกมันไทยทันลูกมันบ้ามันเป็นตัวนิติរបស់ลูกเต้ยืถ้าอ้ายฉลาดอ้ายปึดจิฉลาดชุลเบนบ้าน ไอ้เลือดนี่ยึกดอกใส่หรือใดนี่ไอ้ไอ้เบื่อจ่อวางสิลูกบัจจ่าลูกบัจจ่าคือขยมทั้งไงมุ่นให้ไอ้บ้านจะบอกบอกโกนใส่หรือบอกไอ้ลูกบัจจ่ากรูสาขยมกรอนนะมือตัวนี้ก็บรรลุได้ให้ดีหายเต้าแต่ทวดโดยฉันได้วางสิแต่ไอ้บิดปราบตัวลูกบัจจ่าดีตีปีบุญไอ้ทลอบบอกบอกโกนใส่มาเนี่ยมาดองรุ่ยเต้าเฮ้ยมา ลูกบัจจาการนกครูตูรพักคลังนะย่อมขมีวิธีดับเสียงตียืสู่ไอติดตะเบือเนี่ยจิตคางก็ด้วยจิตไอจังกาลปีมุนก็ทลอบบอกบองโกนใส่ครูดได้เบ็ดตีไอทลอบเมียนทลอบเมียนลูกบัจจาปุ๊กก็บอกบองโกนจ่าจิตย่อมมันติดจิตย่อมวางสิยืสู่ไอตะเบือนกนกสกวางเจ้าตามีครูสานาทลอบบอกบองโกนใส่ครูไอเจ้าตีลูกบัจจา ขย่มโยธากรูซาดีมวยนมวยนกนกสระนี่ก็ทรอบถ้วยอย่างนี้ได้ดาวางเจ้าจิจราจุดดอนมาให้คือถ้วยจังลูกบัจจาก็ประหายจีเนี่ยหมอทำไมปีบัสสันไม่จับครูขย่มถักขย่มเบียดโตทุกคนนะขย่มเจ็ดแต่ฉกอลตาเปิดเดินดับบอดวางเจ้าเรื่องนี้คือจะเรื่องธรรมดาตีมาได้เมียนาได้ซาแต่เรื่องนี้เมียนโตขย่มก็โยเรื่องนี้ปราบดาวลูกบัจจานี่แต่กอดบัดปลอมสนับหายใบจะจับขย่มคุมครูนกนกบรรทุกดาวออกระบอกกอดมวยยุบมุขคำปิดครูน ปัจเจเวตเดียคลังนะซื่อๆไอ้สับบันเฮาดูหรือบอกบอกโกนใส่จอลวิจิตรบล็อกขนมสกวางเจ้าตีระหดบดดอลปีนี้มันได้แปรปรวนบาสันจิตไงนี่ยึดจับขลุ่นวางซีตระดักกุกจึงครูซาดีบุยดีบุยดีวางเจ้าก็คลายเต้าจิเนตุได้บาสันจิยึดจับขลุ่นปุกี้ตระดักกุก เนี่ยต้องออกคดีเดวางเจ้าตัวจิบินกุกดับหรือมารอยก็มันกรุบกรอนเปล่าได้ลูกบ้านได้ถ่านลูกจิเนี่ยตักลูกจิเนี่ยฉลาดเบ็ดดีการเปิดลูกดังทางวางเจ้ามินตุนบอบอักรอบแบบนี้บ้านจิลูกมันเอาวางซีทั่วไว้ตามเจ็ดจังแบบนี้วางซีไอ้ขมีรือไอตีไอ้ตบเตี้ยวิจ่ออ้าวคนลูกบ้าจ้าอ้าวคนลูกบ้าจ้าเนี่ยลูกบ้าจ้าอู้ลูกมินตุนิติจิเนี่ยขัดขัดได้บัมปิ้งตุนิติบักรุนไอ้คือจิกาตรมตรึ ปนตายเปรมหักสัตว์ประการนั้นมีตาทอดจริงนิดหากกระเจ้าอันมันไต่ต่างลายมีตาทอดหนังทองคลุนได้ลูกดังทางวางเจ้าเมียงผู้ปราบกันทงทองแบบนี้กัดลังปนตายลูกใบจะเนื้อสกิมอัดปุ๊กขี้ทั่วใบตามเจ็ดลูกคำเรียนสดอยู่ชั้นตาบานกายเต้บนไตรยะตุด้วยใจไอประบาดดอกเปรียบหักสัตว์เนี่ยน่าก็คิดดึกได้ไอเลวดีไอใบจะหาบดบดบดปัดดาวยืดถวิ้งไอปัดดาวประบีดคลุนไอบุญเต้ไอเลวดีไอเบียนตู้บอกกันเศร้าดากันไอคลุนไอจะเบื่อไอดอกใส่จะบุยดิฉกาอย่าง
ไอ้นี่ถล่มทุ่มนะไอ้ถ้าครูไอ้กรอดบ้าไอ้มือครูไอ้ตัวมือสักสกุลปีกบ้าดูเชี่ยมันดูจ้าแต่เฮ้ยไอ้สกจัดเพื่อเชี่ยมันเตรียมตัวไอ้เกี่ยมควัดดอกดอกสลบมีไอ้อจ้าไอ้ลูกกัดกันเลยเอาไว้เดี๋ยวลูกนี่แย่มันไม่นี่บางในทางลูกมันตอนยุ่งไปยิงจะบ้านอะไรดิจับไปเป็นต่อเติมยิงตกไปเลยลูกดำไปทัวการสวายยุ่งไปยิงกับบ้านจะบ้าปีมาไทยเติมไทยสู้ไอ้เกี่ยมปีเฮ้ยลูกไม่จ้า
ស៊ូស៊ឺគឺជាមន្ត្រីមានទោសចប់ខ្លួននៅតែឯងអាយ៉ានេះទៀតលោកម្ចាស់មិនត្រូវលើកលែងឲ្យគេទេហើយយើងនឹងសរសេរសបុត្រជូនលោកម្ចាស់វ៉ាគួយដឹងគេបង្កើតសាវនាកាដោយខ្លួនឯង ចៅអ៊ីង មានឃើញលោកម្ចាស់ទេ មិនដឹងថាគាត់តំណាប់បាត់ទេ លោកម្ចាស់ថាច្បាយស្រុកមកវិញ គាត់ក៏ចេញទៅបាត់ មានរឿងអីកើតឡើងបានជាចិត្តអន្ទះសាយ៉ាងនេះ យើងឮគេថា គាត់នៅខាងក្រៅទៅឈឺឆ្អៅរឿងគេទៀតហើយ ហើយទៅជួបលោកម្ចាស់អ៊ូឆ្លោះគ្នាយ៉ាងខ្លាំងទៀតផង សុំឯង ឯងមានដឹងថាមានរឿងអីកើតឡើងទេ ខ្ញុំក៏អត់ដឹងដែរ ទើបតែសង្ងំនៅផ្ទះបានប្រមាណថ្ងៃ គឺអង្គុយមិនស្ងៀមសោះ យើងស្មានថាគាត់កែប្រែចរិតទៅហើយ អ្នកណាទៅដឹងថា នៅតែប៉ុណ្ណឹង អ្នកស្រី លោកម្ចាស់ធ្វើអ្វីនឹងខកដឹងត្រូវ ក៏មានការបារម្ភពីគាត់អី មានរឿងអីថាមិនបារម្ភ បាយមិនតាន់ហូបមួយម៉ាត់ ក៏ចេញទៅបាត់ នាំគ្នាហូបទៅ លោកម្ចាស់ ទំលាប់អាក្រក់នេះត្រូវតែលុបបំបាត់ ធម៌ព្រះក៏បានចែងដែរ សម្រាប់សារលោកគឺជាអំពើបាបកម្ម សូម្បីតែសម្រាប់សត្វក៏បាបដែរកុំថាឡាយមនុស្ស ម្យ៉ាងទៀតគេតែនិយាយថាកូនគឺជាសាច់មួយដុំរបស់ឪពុកម្តាយ ប៉ុន្តែឪពុកម្តាយសម្រាប់កូនថាសមទេ អើយ លោកសួរ ខ្ញុំក៏ដឹងដែរថាវ៉ាងជើមានទម្លាប់អាក្រក់បែបនេះ ប៉ុន្តែរឿងនេះមិនមែនទើបតែកើតឡើងថ្មីៗទេ បើចង់ឲ្យគេកែភ្លាមៗ គឺមិនអាចទៅរួចឡើយ ដោយសារតែមូលហេតុនេះហើយ យើងត្រូវតែយកច្បាប់ប្រកាសប្រាប់ប្រជារាស្ត្រ ឲ្យពួកគេដឹងពីល្អពីអាក្រក់ ហាមឃាត់ពួកគេមិនឲ្យធ្វើតទៅទៀត បើនៅតែធ្វើទៀតត្រូវតែទទួលទោសតាមច្បាប់ ធ្វើអញ្ចឹងយើងគង់តែលុបបំបាត់នូវទម្លាប់អាក្រក់នេះចោលបានទេ ប៉ុន្តែបើសិនជាលុបមិនឲ្យតទៅទៀត អញ្ចឹងទម្លាប់អាក្រក់នេះប្រកាសជារសារជារៀងរហូត ស៊ូស៊ឺ លោកនិយាយសមហេតុសមផល ចាំយើងផ្ញើសារទៅរាជការសិន មិនយ៉ាងទៀតរឿងដែលខ្ញុំបារម្ភ គឺលោកហើយនៅលោកម្ចាស់អ៊ូមានទំនាស់គ្នា គេថាលោកបង្កើតសាវនាការសួរចម្លើយដល់ខ្លួនឯង លោកស៊ូ លោកដឹងទេថា លោកអ៊ូជាសិស្សរបស់អ្នកណា អ្នកណា វ៉ាងគួយ អូ ការពិតគឺអញ្ចឹងសោះ ខ្ញុំចេះតែឆ្ងល់ថាលោកម្ចាស់អ៊ូបានជួបខ្ញុំហាក់ដូចជាបានជួបសត្រូវយ៉ាងអញ្ចឹង ហើយនេះហើយបានជាខ្ញុំនិយាយថាលោកបើសាវនាការសួរចម្លើយដល់ខ្លួនឯងគឺមិនត្រឹមត្រូវទេ ឥឡូវគេចាប់កំហុសរបស់លោកបាន លោកអ៊ូប្រកាសជាសំអាងលើវ៉ាងគួយចោទប្រកាន់លោក សូម្បីតែខ្ញុំក៏មិនអាចធ្វើអ្វីកើតបានណា មនុស្សអាក្រក់បែបនេះខ្ញុំធ្លាប់ជួបច្រើនណាស់ ខ្ញុំមិនខ្លាចទេ លោកស៊ូស៊ឺ ឥឡូវមិនដូចកាលពីមុនឡើយ លោកមិនមែនជាមន្ត្រីជាប់ទោសធម្មតាទេ លោកល្បីឈ្មោះណាស់ បើសិនជាលោកមានទោសបន្ថែមទៀត រាជការប្រកាសជាមិនបន្ទូដៃ អញ្ចឹងរឿងនេះ ប្រកាសជាពិបាកចាត់ការហើយ ដល់ពេលនោះចាំនិយាយទៅ ឥឡូវខ្ញុំចង់និយាយពីការបំបត្តិទម្លាប់អាក្រក់នេះ សារបន្ទាន់នេះមិនចាំបាច់មើលទេ យើងក៏ដឹងថាមានរឿងអីកើតឡើងទៅហើយដែរ ទើបតែស្ងប់បានប៉ុន្មានថ្ងៃ ឥឡូវក៏សាប់ត្រឡប់ទៅរកភាពដើមវិញ ស៊ូស៊ឺនេះ គេពិតជាមិនព្រមឲ្យយើងស្ងប់នៅក្នុងចិត្តមែន លោកអ៊ុបរ៉ាច សូម្បីតែចុះហត្ថលេខាក៏គ្មានសិទ្ធដែរ តែគេបែរជាហ៊ានបើកសាវនាការសួរចម្លើយអ្នកទោស នេះមិនមែនជាទោសតូចតាចទេ ទោះជាទៅដល់តំបន់វ៉ាងជើហើយ ក៏គេនៅតែមិនព្រមនៅស្ងៀមដែរ មួយរយៈមុនយើងឮថាគេចេះធ្វើស្រែចម្ការ យើងពិតជាត្រេកអរណាស់ ប៉ុណ្ណឹងហើយនៅតែមិនព្រមកែប្រែចរិតរបស់ខ្លួនឯងទៀត ប៉ុន្មានឆ្នាំមកនេះ បានធ្វើឲ្យយើងដឹងពីរឿងមួយយ៉ាងច្បាស់ លោកម្ចាស់ដឹងពីរឿងអី? រាជការរៀបចំច្បាប់ឡើងវិញ តាមការពិតគឺចង់ឲ្យស៊ូស៊ឺធ្វើខុសនឹងច្បាប់នេះ ចំណែកគេនៅតែមិនព្រមរៀងចាល ទោះជាធ្លាក់ខ្លួនដល់ថ្នាក់នេះទៅហើយ ក៏នៅតែធ្វើអ្វីតាមចិត្តនឹកឃើញរបស់ខ្លួនទៀត លោកម្ចាស់ព្រះមហាក្សត្រមិនស្រួលប្រកាយ អារម្មណ៍សពិចសពិល យើងឮមនុស្សក្នុងរាជវាំងនិយាយថាព្រះមហាក្សត្រប្រមាណថ្ងៃនេះនឹកឃើញស៊ូស៊ឺ ដូចជាចង់លុបលាកំហុសរបស់គេ ឲ្យគេត្រឡប់មករាជធានីវិញ អ្នកណានិយាយ តើដំណឹងនេះពិតទេ? ពិតជាអញ្ចឹងមែន មិនស្រួលទេ ចំណែកលោក លោកគួរតែយល់ មិនត្រូវឲ្យគេត្រឡប់មកវិញទេ ព្រះអង្គមិនស្រួលប្រកាយ រីឯយើងក៏មិនទាន់ជាស្រួលបួល បើសិនជាគេវិលត្រឡប់មកវិញមែន អញ្ចឹងរឿងរ៉ាវប្រកាសជានឹងមានការប្រែប្រួល ខ្ញុំយល់ហើយ លោកម្ចាស់ ខ្ញុំយល់ហើយ ព្រះអង្គ ទូលបង្គំមកទទួលព្រះរាជបញ្ជា លោកម្ចាស់ទាំងពីរ យើងឲ្យពួកលោកមក មានរឿងមួយចង់ពិភាក្សាជាមួយពួកលោក យើងចង់លើកស្ទួយមនុស្សម្នាក់ ព្រះអង្គ ទូលបង្គំមានការចង់ទូលព្រះអង្គ មន្ត្រីជាប់ទោសកំពុងតែលុតដប់ខ្លួននៅវ៉ាងជើនៅពេលដែលកំពុងជាប់ទោសបែរជាបើកសាវនាការសួរចម្លើយជូតសង្ស័យ គេមើលស្រាលនឹងច្បាប់រាជការខ្លាំងណាស់ គួរតែប្រមានមិនអាចលើកលែងបានឡើយ ឲ្យយើងមើលមើល
Su Shi ni. Jeung chong prab dol luk tiang pi, jeung nang oy Su Shi chamlop pravatti sah lang vinh. Tae ma nuk saman tha srap tae mi rue ra baep ni kat lang thaip tiet. Pre ong. Oy rung krai u thai teup tae kalong teup man yu paman te, tu tiang richkan na kot dung. Ba neu tae taeng tang ke chi man tae chop tu ta ta tiet, chung manuh nang khnung luk prakat chi yol tha man man chi kam ho Su Shi te. Kư mau pi pre ong. Chung prakat chi pa pot a pre ket te yu ra bop pre ong. Pre ong, pi ni Su Shi chop tu, tae ba chi bak sao na ka trou bi tu mu chi pi, ni ba dai tha, ke man nuk pre kun pre ong, man mien kamnit kai khluon. ព្រះអង្គបុត្រត្រូវយកមកប្រើទីក្រាបទូលហើយអញ្ចឹងក៏តាមដំណើរតែចោះទទួលព្រះរាជបញ្ជាព្រះអង្គអ្នកទោះដូចជាស៊ូស៊ឺត្រូវប្រមាទយ៉ាងណាចេញបញ្ជាទៅប្រាប់គេថ្ងៃក្រោយកុំឲ្យធ្វើអ្វីហួសពីទូនីតិរបស់ខ្លួនត្រូវប្រយ័ត្នប្រយែងខ្លួនឯងកុំឲ្យខុសតទៅទៀតម្យ៉ាងទៀតពេលនេះប្រាក់ខែមួយឆ្នាំព្រះអង្គដូចជាធូរស្រាលពេកហើយ ប៉ុណ្ណឹងបានហើយពួកលោកទៅវិញទៅនេះក្រាបទូលពីនៃប្រាក់ខែមួយឆ្នាំទៀតហើយតើរស់នៅយ៉ាងម៉េចទៅអ្នកស្រីពិបាកចិត្តក៏អត់ប្រយោជន៍ដែរសំណាងល្អជាងមានសាយចម្ការខ្លួនឯងមិនខ្វះស្បៀងទេពិតមែនសំណាងល្អជាងមានដីប្រមាណកងដែរ ប៉ះសិនជាតែមិនរួចទេយើងទៅពឹងពាក់ចិត្តពីអ្នកប្រុសឈិនសិនព្រមតិចសិនតើប៉ុន្តែលោកម្ចាស់ក្រោយពីទទួលរៀបបញ្ជាມັນសុបាយចិត្តបាយក៏មិនព្រមហូបមកថ្ងៃមួយថ្ងៃដឹងតែពីចំការបាននៅតែអញ្ចឹងទៀតសុខភាពគាត់នោះគឺមិនអាចទ្រាំទ្រដូចទេប៉ុន្តែប៉ះពាល់ដល់សុខភាពយ៉ាងនេះឥឡូវនេះគាត់មិនមែនដូចកាលពីនៅក្មេងទេគាត់តែតាំងចិត្តឲ្យបានស្ងប់បន្តិចរឿងស្មុគស្មាញទាំងនោះ ក៏តែឈឺឆ្អាលអីសោះទោះជាឈឺឆ្អាលក៏គ្មានប្រយោជន៍អ្វីដល់ខ្លួនឯងប៉ុន្តែក៏មិនស្ដាប់យើងទេចៅអ៊ីងយើងប្រាប់គាត់ក៏គាត់មិនស្ដាប់យើងដែរនាងបញ្យលគាត់ក៏ប្រហែលជាស្ដាប់មិនមែនទេអ្នកស្រីលោកម្ចាស់ក៏ដឹងដែរថាអ្នកស្រីចង់ឲ្យគាត់ល្អចៅអ៊ីងយើងនៅពីក្រោយចេះតែរឹតរូតទាស់នឹងនាងសូមកុំឲ្យគាត់លឺកុំឲ្យគាត់ពិបាកចិត្តទៀតណា ខ្ញុំយល់ហើយអាកូនមកយើងអស់ពួកគេចង់កាប់កូនទាំងនោះ អត់ចាំឡើយជប់សិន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 ធ្វើអីចង់ធ្វើអីធ្វើអីចង់ធ្វើអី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 
chào tớ ha cái đây cái đây chụp sân mình ai thui chụp bàn tê chụp sân ai cọp mình ai chụp bàn tê chụp sân ai thui chụp bàn tê biết tao khi cùng thui chụp ai so mình ai tê cùng cọp kê chụp sân cùng cọp kê ai so chụp sân mình ai cùng cọp kê mình ai thui chụp bàn tê biết tao khi sao bị sai bị hơi mình tay chồng xít ông anh mình chung khi phải chia đi cho con xây được cặp từng rốt sao bị sai bị hơi lúc ba chuyện quên được tí ní mà được ta mà thấy đôi chỉ lúc thua say khá, xem này đi ca chưa được chưa, hai năm phân phải lúc. Sự sự thật là thùng, từ tại vì đây bạc hai buổi chín năm, ai lớn đi mình ở chết bay chỉ say lâu là không sao đã cả đi, ai lộn sứt là bỏ dưới tại chữ cha rồi kia, ní chỉ tu là bỏ ai. Mình thấy là nghi ngờ, hàm một lang thang luôn ai cứ chiếm mình thấy gì chưa, còn tại khi mà nút sầm đắp mà nút bay đến bay chiếm mình vốn. Sự sự à mà nút được luôn, bạc ai tại cho, chữ cha rồi mình chữ cha chỉ được dự thế, mình chấp anh ai đánh đầu đi. Mình thấy là nghi ngờ, ai chào trong phim. ไอ้ชอบจังไอ้มีเพิ่มไอ้ถือไอ้ลมไอ้เมื่อกี้ยกโกเซ่ตะปักตังรู้จับเพิ่มจับไว้ตะปักตังรู้นั่นเสียงมันใจจ่อมาเสียบมันใจหลิงเงือมันใจหลิงเงือเอาโกสู่ซื่อไว้บทไตรริกายกพวกเบี้ยตึกดักกบรุ่งจำบักสาวดากาตึกไอ้ที่สักจังเต้มันใจหลิงเงือมันใจหลิงเงือเอาไอ้ที่สักจังเต้
ប្រាប់គាត់ហើយកុំឲ្យឈឺឆ្អែរឿងគេតែគាត់ព្រមស្ដាប់ទេឥឡូវនេះខ្លួនឯងបែរជាជាប់ទោសទៅវិញសូមបីតែស្មៃក៏ត្រូវជាប់ទោសដែរតើឲ្យយើងគិតយ៉ាងម៉េចទៅអ្នកស្រីខ្ញុំយល់ថាលោកម្ចាស់ធ្វើបែបនេះត្រឹមត្រូវណាចៅអ៊ីងលោកម្ចាស់របស់ឯងបើសិនជាចង់ឈឺឆ្អែររឿងទៅនេះគាត់អាចនិយាយជាមួយអ្នកកាត់ក្រែបានស្រួលបួលតែគេបែរជាស្ដីមិនត្រូវសាវនាការរឿងអីគេមិនខឹងនោះ ចាររបស់លោកម្ចាស់ឯងគឺធ្វើបាបខ្លួនឯងប្រមាណលើកទៅហើយប៉ុន្តែគាត់នៅតែប្រងកែសោះអ្នកស្រីមានចិត្តជាសាក៏អត់ប្រយោជន៍ដែរខ្ញុំគិតថាអ្នកស្រីគួរតែទៅរកលោកម្ចាស់ស៊ីមើលមើលហើយលោកម្ចាស់ស៊ីទៅនិយាយជាមួយលោកម្ចាស់អូខ្ញុំយល់ថាលោកម្ចាស់ស៊ីប្រហែលជាស្ដាប់យល់ខ្លះមានតែវិធីមួយនេះទេ អ្នកស្រីស៊ូមន្ត្រីកាត់ក្តីនេះគឺជាកូនសិស្សរបស់លោកអបរាជបាងគួយគេមានចិត្តក្អេងក្អាងមិនញញើតឯណាសោះឡើយម្យ៉ាងទៀតគេមានគំនុំជាមួយលោកស៊ូខ្លាំងណាស់ចំណែកខ្ញុំចង់ធ្វើអីគេក៏មិនកើតដែរណាលោកម្ចាស់ស៊ីឥឡូវនេះគិតយ៉ាងម៉េចទៅអេអ្នកស្រីស៊ូស៊ឺមានបំណងចង់កែប្រែទម្លាប់អាក្រក់នៅវាំងជើង គិតអ្វីដែលអ្នកដតីគិតមិនបានធ្វើអ្វីដែលអ្នកដតីធ្វើមិនបានរឿងនេះពិតជាធ្វើឲ្យខ្ញុំខ្មាស់គាត់ណាស់ប៉ុន្តែលោកស៊ូស៊ឺមិនគួរទៅខឹងច្រឡោតចំពោះលោកម្ចាស់អ៊ូទេដោយសារតែគាត់ធ្វើអញ្ចឹងទើបគេមានមូលហេតុដើម្បីចាប់គាត់យកទៅដាក់គុកចំពោះរឿងនេះវាពិតជាលំបាកពេកហើយលោកម្ចាស់សូមលោកនិយាយជាមួយលោកម្ចាស់អ៊ូទៅមើលទោះជាយ៉ាងណាគេជាមន្ត្រីក្នុងស្រុករបស់លោកម្ចាស់ដែរ ស៊ូស៊ឺគួរសុំចំពោះគាត់ក៏ព្រោះតែជួបរឿងអាក្រក់យ៉ាងនេះសុំលោកយល់ដល់ស៊ូស៊ឺផងពិតមែនហើយស៊ូស៊ឺថិតនៅក្នុងស្ថានភាពលំបាកយ៉ាងនេះក៏នៅតែមានចិត្តមេត្តាក្នុងខ្លួនធ្វើឲ្យខ្ញុំស្ងើចសរសើរគាត់ណាស់ចំណែកខ្ញុំរឿងអីថាមិនជួយគាត់នោះអ្នកស្រីអ្នកស្រីកុំបារម្ភអីលោកម្ចាស់អ៊ូ លោកម្ចាស់ស៊ីបិទបាត់ទៅទូលោកសុំទូផងតើមានកៅអីលោកម្ចាស់អ៊ូខ្ញុំមកលើកនេះគឺព្រោះតែរឿងលោកចាប់ខ្លួនស៊ូស៊ឺធ្វើទៅបាត់ថាគេខ្វះការគួរសមស្រែកលោឡានៅក្នុងសាវនាការក៏ពិតមែនតែគាត់ចង់បំបត្តិទម្លាប់អាក្រក់នៅវាំងជើនេះគឺជាបំណងល្អលោកយកគាត់ទៅដាក់គុកយ៉ាងនេះវាហាក់ដូចជាធ្ងន់ធ្ងរពេកហើយលោកអ៊ូតើលោកយល់ឃើញយ៉ាងម៉េចដែរលោកម្ចាស់ស៊ីនោះមកពីលោកមិននៅក្នុងសាវនាការ ហេតុនេះហើយលោកមិនឃើញស៊ូស៊ឺមានការក្អេងក្អាងយ៉ាងណាខ្លះគេហាមាត់បិទមាត់ថាឲ្យខ្ញុំជាមន្ត្រីអាក្រក់ហើយព្រមទាំងក្បួចក៏ឲ្យខ្ញុំទាញខ្ញុំចុះពីលើសាវនាការបើសិនជាមិនមែនខ្ញុំគេចខ្លួនតាន់ពេលគេប្រហែលជាវាយខ្ញុំទៀតផងលោកនិយាយទៅមើលតើអ្នកណាក្អេងក្អាងដូចជាគេអញ្ចឹងមិនខុសទេលោកអ៊ូស៊ូស៊ឺខ្វះការគួរសមក៏ពិតមែនប៉ុន្តែគេបន្ត្រឹមតែមិនស្ដាប់ ប្រាប់ហាក់សិតឲ្យគេកែខ្លួនកុំឆេវឆាវប៉ុន្តែគេបន្ត្រឹមតែមិនស្ដាប់ហើយមានការឆេវឆាវអាក្រក់ជាមុនទៅទៀតលោកម្ចាស់ស៊ីស៊ូស៊ឺប្រឆាំងនឹងព្រះរាជបញ្ជាយ៉ាងនេះហើយមើលងាយសាវនាការវៃមន្ត្រីរាជការត្រូវមានទោសច្រើនណាស់ត្រូវតែចាប់ខ្លួនលោកអ៊ូលោករាជនេះហាក់ដូចជាធន់ធ្ងរពេកហើយលោកម្ចាស់ស៊ីលោកនឹងស៊ូស៊ឺពិតជាស្គាល់គ្នាយូរហើយប៉ុន្តែត្រូវតែគិតដល់ច្បាប់ទម្លាប់ដ
ខ្ញុំនឹងឯកសាររបស់គាត់មកដល់ស៊ូស៊ឺដាច់ខាតត្រូវតែនៅក្នុងគុកសិនលោកលោកធ្វើយ៉ាងនេះមិនឆ្លងកាត់ខ្ញុំតើលោកជាជាវៃស្រុកឬមកខ្ញុំជាជាវៃស្រុកលោកបច្ចាស៊ីលោកមិនអាចថាអញ្ចឹងបានទេខ្ញុំធ្វើតាមទូនីតិរបស់ខ្ញុំនេះជាការងាររបស់ខ្ញុំតើមានអីតាក់ទងនឹងលោកជាជាវៃស្រុកឬយ៉ាងណាដែរលោកចេះរីកាខ្ញុំក៏ចេះផ្ញើសារថ្វាយព្រះអង្គដែរហឹម សូមនឹកឃើញឡើងវិញពីរឿងដែលពុកធ្វើការនៅក្នុងរាជការយូរឆ្នាំលើកទី1ពុកទៅប្រឡងក្នុងរាជធានីរួចហើយនៅហ្វុងស៊ីបន្ទាប់មកនៅឧថៃពុកស្មានថាមកវាងចៅលើកនេះពុកប្រកាសជាត្រូវបញ្ចប់រឿងរ៉ាវទាំងឡាយ
តែមិនស្មានថានៅតែដដែលហើយថែមទាំងធ្វើបាបដល់កូនទៀតពុកឈប់និយាយតទៅទៀតទៅទីនេះស្ងាត់ជាងនៅខាងក្រៅឆ្ងាយណាស់សុំឯងអាយគ្រាន់តែចង់លើកទឹកចិត្តពុកតែប៉ុណ្ណោះពុកពិតជាធ្វើបាបឯងមែនសុំឯងពុកនឹកឃើញពាក្យពេចន៍មួយចំនួនកូនចាំស្ដាប់ណាពាក្យដំបូងគឺព្រះច័ន្ទខ្វះបរមីឈឺចាប់ខ្លោចផ្សាក្នុងពេលរាត្រីឃើញតែខ្លួនឯងឯកោម្នាក់ឯងប្រៀបដូចបាក់សីខ្លួនតែមួយពុកចោះគ្លៀបបន្ទាប់មកទីក្រឡេកមើលទៅក្រោយស្ដាយណាស់គ្មានអ្នកណាយល់ចិត្តយើងប្រឹងប្រែងតស៊ូដើម្បីអ្វីនៅទីបំផុតខ្លួនឯកោតែម្នាក់ឯងឃ្លារបស់ពុកពោពេញទៅដោយការឈឺចាប់នៃខ្លួនតែមួយនេះហើយគឺជាទឹកចិត្តរបស់ពុកក្នុងពេលនេះស្អីឡើយខ្ញុំទៅទូលព្រះមហាក្សត្រម្ដងនេះស៊ូស៊ឺមិនត្រឹមតែកាត់ប្រាក់ខែប៉ុណ្ណោះទេខ្ញុំនឹងឲ្យគេមានទូមួយធ្វើជាពីរយើងដឹងថារឿងនេះប្រកាសជាមិនងាយចប់ទេបើតាមការយល់ដឹងរបស់យើងចំពោះស៊ូស៊ឺគេដាច់ខាតមិនចោះចាញ់រឿងនេះដល់ងាយឡើយរឿងដែលគេជួបហើយអ្នកណាថាអីក៏ថាទៅបើបានជាជួបទៅហើយគេត្រូវតែលុកដៃអ្នកណាប្រឆាំងក៏គេមិនខ្វល់ដែរនេះហើយជាសារជាតិរបស់អ្នករៀនសូត្រជ្រៅជ្រះរឿងនេះយើងមិនខ្វល់ទេទោះជាយ៉ាងណាគេត្រូវតែមានទោសបើសិនជាព្រះមហាក្សត្រមិនកាត់ទោសគេតាមច្បាប់ទេដល់ពេលនោះរាជការគ្មានណាជឿព្រះមហាក្សត្រឡើយតាមការពិតលោកមិនតន់យល់ពីមនុស្សនៅក្នុងរាជការច្បាស់នៅឡើយទេក្នុងរាជការមនុស្សម្នាក់ម្នាក់សុទ្ធតែមានមុខមាត់បើយើងធ្វើបង្ខំមិនប្រកាសថាមានប្រសិទ្ធភាពទេសូមលោកអបราជជួយណែនាំផងមានមនុស្សខ្លះបើយើងកាន់តែគំរាមគេកាន់តែប្រឆាំងតែបើយើងមិនរវល់នឹងគេធ្វើគេអស់សង្ឃឹមគេប្រកាសជាមិនដឹងថាគួរធ្វើយ៉ាងណាហើយគេនឹងដកខ្លួនចេញយើងក៏លើកដែរថាស៊ីជីនយូចង់ថ្វាយសារទៅព្រះមហាក្សត្របើសិនជាព្រះមហាក្សត្រទ្រង់ជ្រាបថាស៊ូស៊ឺសួរចម្លើយអ្នកទោសដោយសារតែជួយដល់កូនដែលត្រូវគេបោះបង់ចោលព្រះមហាក្សត្រប្រកាសជាលើកលែងទោសទៅគេវិធីល្អបំផុតកុំឲ្យព្រះមហាក្សត្រឮឈ្មោះរបស់ស៊ូស៊ឺឲ្យសោះនៅពេលដែលទ្រង់មិនបានឮឈ្មោះរបស់គេយូរយូរទៅប្រកាសជាព្រិចគេជាមិនខានលោកយល់ហើយនៅលោកម្ចាស់ឆ្លៀសវិញបែបអ្នកមានមេត្តាស្រឡាញ់មនុស្សចេះស្រឡាញ់មនុស្សហើយក៏ចេះស្រឡាញ់ខ្លួនឯងដែរចេះគោរពខ្លួនឯងចេះគោរពទាំងអ្នកដទៃសូសឺអូយិនជឺពួកអូនមកហើយឯងយ៉ាមានសាច់ជ្រូកទៀតហើយស៊ូម៉ៃពួកយើងនាំគ្នាហូបទៅបងឯងនេះកុំនិយាយលេងច្រើនពេកអើមកមកមកសូសឺកាលពីម្សិលមិញខ្ញុំទៅរកលោកម្ចាស់ស៊ីគាត់មានការទាស់ទែងជាមួយលោកអ៊ូខ្លាំងណាស់លោកអ៊ូគេប្រកាន់ច្បាប់ដដែលមិនព្រមដោះលែងបងនោះទេមិនដោះលែងក៏ហីទៅយើងនៅទីនេះក៏សប្បាយម្យ៉ាងដែរប៉ុន្តែស្រ័យចំការរបស់យើងបើសិនជាគ្មានខ្ញុំនឹងស៊ូម៉ៃប្រហែលជាមានការលំបាកអញ្ចឹងថ្ងៃក្រោយពួកយើងបានអីហូបបងស៊ូស៊ឺក៏បារម្ភអីស៊ូថៃនិងស៊ូគួងគេមានការយល់ដឹងណារៀនផងណាធ្វើស្រ័យចំការផងម្យ៉ាងទៀតខ្ញុំនឹងចៅអ៊ីងក៏ចូលរួមការងារនេះមិនឲ្យខកខាននោះទេសូម្បីតែអូនក៏ចេះធ្វើស្រ័យដែរមើលទៅខ្ញុំចាប់គុកលើកនេះមិនមែនចាញ់ទាំងស្រុងនោះទេហ៎បងឯងនេះពូកែតែនិយាយមកមកមកលោកលោកបជាស៊ីខ្ញុំមានឯកសារចាំបាច់ត្រូវការចុះហត្ថលេខារឿងក្តីស៊ូស៊ឺថ្ងៃនេះយើងកុំពិភាក្សាគ្នាទៀតលោកមើលឲ្យមួយនេះទៅមើលនេះគឺជាសាររបស់លោកអបរាជវ៉ាងគួយឲ្យយើងដោះលែងស៊ូស៊ឺជាបន្ទាន់
hơi nước không đi bị chia thác còn tạo dựng phần dầu kia kia cài khuôn tự bản hơi bản chân này lâu ni không tập đặt lệnh su sư trên bị không quốc tại mặt đồ bùa dương mà bình hơi à, bốc bằng sơn dân chưa bằng bốc bốc chào đi chặt tập chăm hộp hà tham chết tay đơn lang chặt tập đong tập ma ở đơn lang chà yá mờ mờ bả lạ bốc ở hơi nè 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 chăm coi tư ថ្ងៃនេះរៀនរួមមួយធ្វើស្រែថ្ងៃនេះពួកយើងរៀនផងធ្វើចំការផងបានចឹងតើរៀនល្អឬមួយធ្វើស្រែចំការល្អល្អទាំងអស់ពុកមកវិញកាន់តែល្អថែមទៀតស៊ូស៊ឺសុំអរគុណលោកម្ចាស់ខ្ញុំផឹកមុនទុកជាការគោរពស៊ូស៊ឺមិនចាប់បាច់គួរសមទេតាមការពិតទៅនេះគឺដោយសារតែខ្ញុំអត់បានការបានជាធ្វើលោកជាប់គុកមួយរយៈពេល ហើយនេះហើយសូមលោកអធិស្ឋានខ្ញុំផងណាលោកម្ចាស់រឿងនេះអត់តេតតងជាមួយលោកម្ចាស់ទេដោយសារតែមន្ត្រីកាត់ក្តីនោះចង់ចាប់កំហុសរបស់ខ្ញុំមនុស្សអាក្រក់ធ្វើការតាមតែអំពើចិត្តលោកម្ចាស់ត្រូវតែប្រយ័ត្នប្រយែងផងដោយសារតែរឿងនេះខ្ញុំមិនគេហាក់ដូចជាទឹកហើយនោះប្រេងតែនេះក៏ល្អដែរគេជាមនុស្សរបស់វាងគួយហើយនឹងឆាយឈីខ្ញុំមិនចង់រួមគំនិតជាមួយនឹងពួកគេទេប៉ុន្តែគួរឲ្យឆ្ងល់ណាស់លើកនេះវាងគួយបញ្
ការបន្ធូរដៃនេះគឺជាល្បិចកលរបស់គេទេត្រឹមត្រូវណាស់លោកស៊ូត្រូវតែប្រយ័ត្នប្រយែងផងលោកម្ចាស់ក្នុងរយៈពេលដែលខ្ញុំនៅក្នុងគុកទំលាប់ដែលគេសម្រាប់កូនស្រីនេះតើកែប្រែហើយនៅហើយយូរថ្ងៃមុននេះខ្ញុំឲ្យមនុស្សនៅក្នុងសាលាសុខទៅពន្យល់ពួកគេកុំឲ្យពួកគេបោះបង់កូនចៅទៀតប៉ុន្តែនៅតែអត់បានការពួកគេទាំងអស់គ្នានិយាយថាបើសិនជាចិញ្ចឹមក៏មិនរស់អញ្ចឹងហើយបោះបង់ចៅទៅល្អជាង ទម្លាប់នេះគឺជាទម្លាប់អាក្រក់ពេកហើយប៉ុន្តែខ្ញុំមិនអាចធ្វើអ្វីកើតហើយខ្ញុំមិនអាចសរសេរសារជូនរាជការមិនអាចលើកឆ្ងាយពីទីនេះមិនអាចបម្រើការងារបានប៉ុន្តែមិនសំខាន់ទេខ្ញុំក៏សួរក្នុងចិត្តដែរប៉ុន្តែទម្លាប់អាក្រក់នៅតែប្រព្រឹត្តខ្ញុំបែរជានៅស្ងៀមមិនអាចធ្វើអ្វីបាននោះបានន័យថាកាច់ដាច់កាច់ជឿរបស់ខ្ញុំធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំឈឺចាប់ស្ទើរតែមិនចង់រស់ទៅហើយស៊ូស៊ឺម
ខ្ញុំដូចជាមិនតន់និយាយប្រាប់លោកទេលោកទុកស៊ឺស៊ីដូចជាចៅក៏មិនតន់ចាប់ដល់ឡើយទេមិនសិនមិនខ្ញុំបានទទួលសារមួយច្បាប់ពីរាជការស្ដីពីតំបន់យ៉ាងលើកទទួលនឹងការប្រជាជាតិហើយត្រូវបាត់បង់ទាំងស្រុងកងទ័ពមិនពីរពាន់បីរយនាក់ស្រាប់គ្មានសល់ម្នាក់ទេឥឡូវរាជការត្រូវការកម្លាំងទ័ពត្រូវការដកស្បៀងខ្ញុំមិនដឹងថាគួរដោះស្រាយយ៉ាងណាទេ ស៊ូស៊ឺលោកយ៉ាងម៉េចនឹង ចាញ់សង្គ្រាមពិតជាអាម៉ាស់មុខណាស់ខ្ញុំចង់តស៊ូតែមិនអាចធ្វើការខាងក្រៅមិនអាចទប់ទល់ជាមួយសត្រូវបានខាងក្នុងសូម្បីតែកូនក្មេងនៅវាំងជើងក៏យើងមិនអាចការពារបានខ្ញុំពិតជាមនុស្សដែលគ្មានបានការខ្ញុំពិតជាគ្មានបានការមែន ផឹកស្រាស្របឹងនៅជើងភ្នំតុងពពេលវិលត្រឡប់មកវិញនៅយាមទី3កូនកូនទាំងឡាយដេកលក់អស់គោះទ្វារគ្មានអ្នកណាលើស្ដាប់ឮសំឡេងទឹកហូរក្នុងទន្លេ
Sđai na, chất chong thua vầy, mình bàn đôi bầm nó. Pil na tư, tướp ai bầm plịch rương tiếng nịch chào. Khát bọ pil dục chữ, sàn trọt chẹt. Con tục ổn đại lượt tận, rõ sạch tư chân ngài. Sông phân nhau chì vật, nâu lưu maha xa cô. Con tu khuyết chân ngài, bắt sở mau. Sông phân nhau chì vật, lưu maha xa cô. Chào Yến cha. Ta mình khuyên lục mà chạc tí. Mạch bánh chia xuống trong tờ bánh. Lục mà chạc ăn được trong một tộc tí ấy. Mình nơi tí. Cảm biệt mà xâm anh có thà. Tớ phật ra đập tờ lục mà chạc xì. Dốc con à tiết mình khuyên tờ lọc một bánh tí. Bên xâm ràng lục nhẹ nàng bánh. Còn nơi ta mình khuyên quạt. Nơi trong một tộc xa. Lục mà chạc quạt tờ nà. Chạm ta hà xuống mai khắc là. Ai tập tờ lục mà chạc xì tam rốt quạt mừng. Chà chăm chăm tờ mê. Nhà mai. สมัยอปกอ้ายมีนึกแต่ลูกม่จ๊ะซีติเมฆาลูกม่จ๊ะซีนิยายทางปกถลับมาวิ่งเตียงยกกระดาตรีดก็ตะดอนน่ะให้ฉับตะตามรอกอดถลับมาวิ่งเพลียมเต้บ้านญาติไสนี่จีอาสอระบ้าลูกม่จ๊ะโกนตุ๊กนึ่งเลือดตึกสมพญาชีวิตนึ่งเลือดสมบัติเปิ้ลเฮาให้ลูกม่จ๊ะตะนายเจ๊ ตะตามรอกอดเตรียมเอาฉับล้างตะตามรอกอดบ้านเอาดูล่ะเนี่ยนะคือខ្ញុំល្បងឆាប់បើទ្វាទៅអ្នកទឹកពីមានការអីនឹងមានឃើញលោកស៊ូបោទីនេះទេអត់ទេមានការអីហ៎វីបោឲ្យល្បងកាលពីយប់មិញលោកស៊ូផឹកស្រានៅផ្ទះលោកម្ចាស់ស៊ីយប់ជ្រៅទើបត្រឡប់ទៅវិញទីបំផុតអត់ឃើញគាត់ចូលផ្ទះក៏បាត់ដំណឹងឃើញតែកំណាប់ដែលគាត់សរសេរ เฮ้ยอ่ะวีบ่ให้ประหาจีสําหรับครูติดดังมันกู้จังติเฮ้ขโมยก็มารําพวกยืนฉับตะตามเราเมื่อบ่ต๊อกลูกมจ๊ะซูซือลูกมจ๊ะลูกมจ๊ะซูซือลูกปอกลูกปอกบ่าวซูซือบ่าวซูซือลูกมจ๊ะ ແລະបច្ចាអ្នកសាររឹកអីវីបោះហើយលោកបច្ចាខ្ញុំលើកេនិយាយថាការពីយប់មិញស៊ូស៊ឺចេញពីផ្ទះយើងត្រឡប់ទៅផ្ទះវិញក៏ជិះកូនទូករត់បាត់ទៅហើយមានខ្លានិយាយទៀតថាបានឃើញគាត់ធ្វើដំណើរទៅណាបាត់មានខ្លានិយាយទៀតថាគាត់ខ្លាយទៅជាទេវតាទៅហើយអ៎មែនហើយលោកបច្ចាលោកមានការនិយាយថាការពីព្រឹកមិញគ្រូសាស៊ូឲ្យគេមកសួររកលោកស៊ូស៊ឺការពីយប់មិញឲ្យឃើញចូលផ្ទះទេការពីយប់មិញទៅវិញដូចជាមិនអីទេគ្រាន់តែផ
ấy tử. Nẹ tôi xem xình, bắt mà rơi nẹ có mặt ấy đây. Có bần tài su tổng bỏ, cứ miên tập mà nẹ tì. Ây da, bà chìa mà chả hỏi, ta cứt dầm mấy tư. Rồi mà chá, chạp ai sẽ là sọc tam ra quạt tư. Mình hỏi, tôi sẽ là sọc, tôi dừng. Lô mà chá, cả phần dụng bánh su sứ kì bắt khuôn ta hỏi, hai lúc mà chá xì bế đi cầm phong tạm bệnh chìa mà nú, tạm ra cụm tì kì lại. Bắt khuôn tự hỏi ấy. Bạn, lô mà chá, mình đã khăn là dây thả, kì rột bạn, hai đã khăn là dây tiệt thả, kì sạp bạn ta hỏi. Rừng đi trâu tay chụp riêng đoàn lúc ổng ra chìa mà tuột. Bạn, lô mà chá, chấm tay lên đi phần. Lô mà chá. Sô sơ. Lô mà chá. Sô sơ. Bốc, bốc. Bốc này nà. Bà sô sơ. Bà sô sơ. Bốc này nà. Khu bụi bà đồ. Rồi khơi hai nơi. Nào tì. Đi chia sẻ bánh chương rồi bà bốc. Bà sô sơ. Lô bốc. Bà sô sơ. Lô bốc. Bà sô sơ. Sô mai. Nhạc mày ta hai nâng. Hả? Nhạc mày. Ni chi. Ni chia sẻ bánh chương rồi bà bốc.
ស៊ូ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 អ្នកម៉ែអ្នកស្រីស៊ូស៊ូអ្នកម៉ែពុកមានការអីខ្ញុំរឺថាលោកម្ចាស់ស៊ូស្លាប់បាត់ទៅហើយថាម៉េចມັນថាព្រឹងបាត់ទេពីទីនេះតវ៉ាងចុះមិនឆ្ងាយទេតើខ្ញុំទៅវ៉ាងចុះស៊ូគេមើលមើលទេឆាប់រៀបចំឲ្យបានយើងឆាប់ចេញដំណើរទៅ ថាម៉េចស៊ូស៊ូស្លាប់បាត់ហើយលោកជាវាយស្រុកវាងចៅបានឲ្យគេបរិការបន្ទាន់ក្រាបទូលម៉េចបានជាស្លាប់បើតាមគេនិយាយគឺដូចទឹកសម្លាប់ខ្លួនលោកទឹកហ៎តើគេមានផលលំបាកអីរៀបរាប់មិនបានហើយស៊ូស៊ូមានទេពកោសលកម្របានជួប តែយើងមិនដែលហៅគេមកប្រើសោះនេះជាមូលហេតុឥឡូវនេះគេស្លាប់បែកពីយើងយើងពិតជាសោកស្ដាយខ្លាំងណាស់រឿងក្តីកំណាប់យើងធ្វើជ្រុលពេកហើយ លោកអបរាជលោកអបរាជយើងឮថាស៊ូស៊ឺលោតទឹកស្លាប់នៅវាក់ចៅស៊ូបអបអសតូលោកអបរាជពេលនេះសត្រូវរបស់យើងបានគ្រៀតឆ្កែពីយើងហើយលោកអបរាជមានឬអីស៊ូស៊ឺអើយស៊ូស៊ឺអីមានទេពកោសលល្អយ៉ាងនេះតែអីមិនព្រមបម្រើការឲ្យយើងតតែសោះ ទោះជាយ៉ាងណាក៏ដោយឯងគឺជាសិស្សរបស់យើងម្នាក់ដែរដោយសារតែយើងខ្វះការពន្យល់ណែនាំឯងបានជាបណ្ដាលធ្វើឯងដើរផ្លូវខុសយ៉ាងនេះការពិតយើងដឹងខ្លួនច្បាស់ណាស់ប៉ុន្តែយើងមិនអាចជួយឯងគឺដោយសារតែឯងមិនគិតគូរដល់ខ្លួនឯងផងលោកអបរាជលោកកាត់ចិត្តទៅតាមមើលទៅគេប្រកាសជា មានការឈឺចាប់ណែនក្នុងដើមទ្រូងហើយមិនអស់ចិត្តទីបំផុតគេក៏សម្លាប់ខ្លួនទៅមិនគួរស្លាប់ទាំងវ័យក្មេងយ៉ាងនេះទេពិតជាគួរឲ្យសោកស្ដាយណាស់ស៊ូស៊ឺយើងពិតជានឹកអាយខ្លាំងណាស់អាយដឹងទេ ទឹកហូរទៅមុខរលកខ្ពស់ខ្ពស់អ្នកកវីដ៏អស្ចារ្យម្នាក់សោកស្ដាយក្នុងចិត្តប្រៀបដូចជាកាលពីសម័យបុរាណនគរទាំងបីប្រឆាំងគ្នាធ្វើសឹកនឹងគ្នាខ្លាំងក្លាអស្ចារ្យគ្មានអ្វី អាចប្រៀបបានឡើយទឹកដីដ៏ស្អាតដូចផ្ទាំងគំនូរអ្នកក្លាហានជាច្រើននៅគ្រប់ទិសទីនឹកឃើញដល់កាលពីមុនសៀវឈៀវរៀបការថ្មីថ្មីរូបរាងសង្ហាអង្អាចក្លាហានទឹកមុខញញឹមញញែមញញឹមញញែមសែនស្រស់អស្ចារ្យ
រឿងនេះជារឿងកន្លងផុតទៅហើយសូមឲ្យវិលត្រឡប់ទៅស្រុកកំណើតវិញគួរឲ្យស្ដាយឆាកជីវិតប្រៀបដូចជាយល់សោកលើកស្រាមួយពេងថ្វាយដល់ព្រះចន្ទ អ្នកបងលោកពូមកហើយហេសុម៉ៃអ្នកបងតាមរកបងប្រុសឃើញហើយនៅទេសុឆាអ្នកបងកុំអាមានចិត្តតែសាពួកយើងតាមរកទៀតតាមរកទៀតសុម៉ៃពួកយើងទៅតាមរកជាមួយគ្នាបាទ Tam rock khơi hành đấy. Lộc mi cha, lộc mi cha. Lộc bốc, lộc bốc. Bảo pro, lộc bốc, bảo pro. Bốc, bảo pro, bốc, lộc bốc, lộc bốc. Su chơ, bảo pro, su chơ. លោកពុកកន្លងកន្លងកន្លងហឹងបបប្រតើបងប្រុសបានទៅដល់ទីណាយើងតាយើងយ៉ាងម៉េចសូសឺសូសឺសូសឺបងត្រឡប់មកវិញហើយខ្ញុំភ័យសឹងស្លាប់ទៅហើយអូនយំស្អីឬមួយពេលបានជួបបងមិនសុខចិត្តហ៎នេះទាំងអស់គ្នាយំស្អីនឹងតើនៅក្នុងផ្ទះមានរឿងអីកើតឡើងមែនទេគឺមកពីបងនឹងណា ពួកយើងទាំងអស់គ្នាតាមរកបងច្រើនថ្ងៃហើយគ្មាននឹងពីបោះបន្តិចសោះពួកយើងសមត្ថៈបោះមានរឿងអីកើតឡើងទៅហើយមិនគួរធ្វើអ្នកទាំងអស់គ្នាបារម្ភនឹងខ្ញុំយ៉ាងនេះទេបងប្រុសពួកយើងទៅផ្ទះវិញទៅបាន Child.